ទាំងអស់គ្នាឥឡូវខ្ញុំកំពុងធ្វើដំណើរទៅបឹងខាងក្នុងទៅបកស្រីដាក់ម៉ូតូនៅខាងក្រៅព្រោះអីជិះចូលកើតផ្លូវដាច់ផ្លូវអីចឹងដាក់ម៉ូតូខាងក្រៅឥឡូវដើរចូលទៅបឹងឃើញមើលនៅក្នុង map ថាបឹងនៅខាងក្នុងឥឡូវចាំមើលទៅដល់បឹងខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលផ្លូវបាក់ដល់ផ្លូវ អូខេបឹងនៅខាងក្នុងវេទនីអូខេវាមកដល់បឹងហើយអូខេមកដល់បឹងហើយអូខេសួស្តីអ្នកនរគ្នាឥឡូវយើងបានមកដល់បឹងហើយឥឡូវរៀបចំដាក់កន្លងម៉ាស៊ីនកន្លងដងសិនអូខេនេះជាដងនៃខ្ញុំលេងអូខេហើយនេះគឺជាម៉ាស៊ីននៃខ្ញុំលេងអូខេម៉ាស៊ីនវាចាស់ណាស់តែអាចយកទៅបានអូខេឥឡូវកាន់កន្លងPeace.